បាទជម្រាបសួរអរលោកលោកស្រីកាលពីវគ្គមុនយើងបានសិក្សាអំពីវិធីសាស្ត្រក្នុងការបំពាក់ប្រព័ន្ធតម្រុយcoordinate និងវិធីសាស្ត្របំលែងប្រព័ន្ធតម្រុយ coordinate សម្រាប់ទិន្នន័យដែលជាទិន្នន័យ vector សម្រាប់វគ្គនេះខ្ញុំនឹងបង្ហាញជូនអរលោកលោកស្រីនៅវិធីសាស្ត្រសម្រាប់បំពាក់តម្រុយcoordinate ដល់ទិន្នន័យដែលទទួលបានមកពីម៉ាស៊ីន scan ឬក៏បានមកពី scanner មានន័យថាយើងនឹងធ្វើការបំពាក់ប្រព័ន្ធតម្រុយឲ្យទៅរូបភាពដែលយើង scan បាទរូបភាពដែលយើង scan ឧទាហរណ៍រូបភាពដែលទទួលបានអំពីផែនទីចាស់ចាស់ដែលយើងបានបាត់បង់ទិន្នន័យ digital អស់ហើយយើងនៅសល់តែទិន្នន័យជាក្រដាសអញ្ចឹងយើងយកផែនទីចាស់ចាស់ទាំងនោះទៅ scan ដោយប្រើម៉ាស៊ីន scanner ហើយយើងទទួលបាននៅឯកសារ scan ហើយឯកសារ scan ទាំងនេះបានបាត់បង់តម្រុយបាទអញ្ចឹងយើងត្រូវបំពាក់តម្រុយឲ្យវាទើបវាអាចត្រូវបានយកមកប្រើប្រាស់សម្រាប់កម្មវិធី GIS បានដូចទិន្នន័យផ្សេងទៀតបាទជាឧទាហរណ៍មុននឹងចាប់ដើមវិធីសាស្ត្របំពាក់តម្រុយសម្រាប់ឯកសារ scan នេះខ្ញុំសូមបង្ហាញជូនដល់លោកលោកស្រីអំពីទិន្នន័យដែលយើងនឹងយកមកប្រើប្រាស់សម្រាប់ការងារនេះបាទនៅក្នុង directory ឬក៏ folder ទិន្នន័យដែលលោកលោកស្រីទទួលបានពីខ្ញុំមានរូបភាពមួយផ្ទាំងដែលជារូបភាពចាស់បាទបងលោកលោកស្រីសង្កេតមើលគឺរូបមួយនេះបាទនេះគឺជារូបភាពចាស់រូបភាពនេះជាផែនទីដែលយោធាអាមេរិកកាំងបានផលិតសម្រាប់ប្រទេសកម្ពុជាយើងបាទជាផែនទីស្ថិតនៅតំបន់ព្រៃក្រៀងក្នុងខេត្តស្ទឹងត្រែងបាទរូបភាពនេះអស់លោកលោកស្រីនឹងឃើញហើយថាវាពុំមានទិន្នន័យតម្រុយទេអញ្ចឹងរូបភាពបែបនេះក្រោយពេលដែលអស់លោកលោកស្រីបើករូបភាពអំបញ្ញមិញមកអស់លោកលោកស្រីនឹងឃើញទិដ្ឋភាពបែបនេះរូបភាពនេះត្រូវបានគេ scan យកចេញពីផែនទីក្រដាសដូច្នេះហើយទិន្នន័យអំពីតម្រុយប្រព័ន្ធតម្រុយនៅរក្សាបានជារូបភាពពុំមែនរក្សាបានជាទិន្នន័យ digital ដោយទិន្នន័យ GIS ផ្សេងៗទៀតបាទប្រសិនបើយើងពង្រីករូបភាពនេះមកត្រង់ចំណុចខាងក្រោមនេះបាទយើងនឹងឃើញថាផែនទីនេះមានប្រព័ន្ធតម្រុយជាក់លាក់ដែលត្រូវបានគេសរសេរទុកនៅខាងក្រោមនេះបាទលោកលោកស្រីអាចឃើញហើយថាទិន្នន័យនេះប្រើប្រាស់បាទ datum បាទ datum ឈ្មោះថា Indian datum 1960បាទហើយត្រូវបានគេធ្វើចំណោលមកលើតម្រុយចំណោលហៅថា UTM zone 48បាទអញ្ចឹងនៅលើទិន្នន័យក្រដាស់នេះយើងមានប្រព័ន្ធតម្រុយច្បាស់លាស់បាទអញ្ចឹងយើងអាចបំលែងទិន្នន័យក្រដាស់នេះឲ្យคล้ายទៅជាបាទទិន្នន័យ scan ពីផែនទីក្រដាស់នេះឲ្យទៅជាទិន្នន័យ digital ដោយយើងបំពាក់តម្រុយថ្មីបាទមានន័យថា
មិនមែនតម្រុយថ្មីទេគឺតម្រុយដើមរបស់វាទៅលើទិន្នន័យ scan បាទដែលហៅថាទិន្នន័យ scan គ្មានតម្រុយអញ្ចឹងយើងអាចថានឹងជាតម្រុយថ្មីក៏បានដែរបាទវិធីសាស្ត្របំពាក់តម្រុយឲ្យឯកសារ scan ឬក៏ឯកសារ raster នេះបាទយើងហៅវាជាភាសាបរទេសជាភាសាអង់គ្លេសនឹងថា your reference បាទ your reference បាទអញ្ចឹងក្នុងវគ្គនេះយើងនឹងធ្វើ your reference លើផែនទីមួយទាំងនេះបាទអញ្ចឹងអស់លោកលោកស្រីអាចបើកពិនិត្យមើលផែនទីនេះរួចហើយយើងនឹងធ្វើរួមគ្នាបាទថាតើ your referencing នេះយើងគួរធ្វើរបៀបយ៉ាងម៉េចបាទប៉ុន្តែមុននឹងចាប់ផ្ដើមធ្វើ your referencing ជំហានដំបូងបំផុតដែលអស់លោកលោកស្រីត្រូវធ្វើគឺពិនិត្យសង្កេតលើផែនទី scan នេះបាទរកទីតាំងមួយចំនួនដែលងាយសម្គាល់ដែលមានភាពច្បាស់លាស់ហើយដែលមាន coordinate ត្រឹមត្រូវយកធ្វើជាទីតាំងគោលបាទឬក៏ភាសាបច្ចេកទេសហៅ control point បាទអញ្ចឹងយើងអាចទទួលបាន control point ដោយពិនិត្យមើលលើផែនទីរបស់យើងហើយជ្រើសរើសយកចំណុចណាមួយដែលមាន coordinate ច្បាស់លាស់ក្នុងឧទាហរណ៍នេះដោយហេតុថាផែនទីនេះត្រូវបានគេ scan មានលក្ខណៈរៀបស្មើល្អអស់លោកលោកស្រីអាចជ្រើសរើសចំណុចគោល4 5ឬក៏6ចំណុចបាទដើម្បីយកមកធ្វើ geo reference បាទអញ្ចឹងសូមពិនិត្យមើលផែនទីទាំងអស់នេះហើយពិនិត្យមើលតួលេខដែលតំណាងឲ្យ coordinate បាទដូចក្នុងករណីនេះបាទយើងឃើញលេខ1460បាទលេខនេះបញ្ជាក់ពី coordinate បាទ y បាទ coordinate y ឬក៏ y coordinate នោះតម្លៃជាក់ស្ដែងរបស់វាគឺ1460រួចហើយ03ដងពីខាងក្រោយបាទប៉ុន្តែនៅក្នុងផែនទីនេះគេបង្ហាញតែលេខ4ខ្ទង់ខាងមុខទេបាទចំណែក03នៅខាងក្រោយនេះគឺគេបានលុបចោលបាទអរលោកស្រីអាចរកឃើញអាលេខហ្នឹងនៅខាងក្រោមបំផុតនេះអរលោកស្រីនឹងឃើញថាគេដាក់ឲ្យពេញលេញបាទគឺលេខរបៀបនេះឧទាហរណ៍14 3803ដងបាទចំណែកជួរដេកនេះគឺតំណាងឲ្យ coordinate x ឬក៏ x coordinate ហើយយើងឃើញថាលេខត្រូវបានដាក់ជា3ខ្ទង់របៀបនេះឧទាហរណ៍610បាទលេខពិតប្រាកដគឺ610.03ដងបាទដោយលេខនេះអញ្ចឹង609.03ដងហើយយើងឃើញថាមួយប្រឡោះទៅមួយប្រឡោះនេះបាទខុសគ្នា1000បាទ1000អញ្ចឹងបានយើងឃើញនៅទីនេះ610,000ចំណែកកន្លែងនេះ611,000បាទហើយដែលហៅថាចំណោល projection ដែលប្រើសម្រាប់ទិន្នន័យនេះជា UTM អញ្ចឹងខ្នាតនៅលើនេះគឺជាម៉ែត្របាទអញ្ចឹងសូមពិនិត្យមើលផែនទីនេះទាំងអស់គ្នាជាមួយនឹងខ្ញុំបាទយើងអាចពិនិត្យមើលស្ថានភាពទូទៅបន្តិចទៅឃើញថាយើងមានទន្លេបាទអានិគុជាទន្លេមេគង្គបាទអស់លោកលោកស្រីឃើញឈ្មោះនៅទីនេះបាទហើយយើងជ្រើសរើសពិនិត្យមើលថាតើទីតាំងណាដែលយើងអាចដាក់ចំណុចគោលបាទស
សម្រាប់ឧទាហរណ៍នេះខ្ញុំនឹងជ្រើសរើសយក4ចំណុចគោលបាទលោកស្រីអាចជ្រើសរើសច្រើនជាងនេះទៅតាមការចង់បានខ្ញុំធ្វើឧទាហរណ៍បង្ហាញ4ចំណុចបាទចំណុចទី1ខ្ញុំចាប់ផ្ដើមចេញពីកែងខាងលើខាងឆ្វេងដៃបាទនេះជាចំណុចទី1របស់ខ្ញុំបាទចំណុចនេះបាទសូមពិនិត្យមើលអញ្ចឹង coordinate របស់វាគឺ14.6303ដងនិង6103ដងបាទទីតាំងចំត្រង់នេះបាទសូមសង្កេតមើលហើយចំណាំទុកផងចំណុចទី2ខ្ញុំធ្វើដំណើរស្របតាមត្រីនាឡិកាមកកែងខាងស្ដាំខាងលើនេះផែនទីហើយខ្ញុំជ្រើសរើសយកចំណុចមួយនេះបាទចំណុចនេះបាទចំណុចនេះបាទសូមសង្កេតមើលរូបរាងដែលមានត្រង់ទ្រីឡុយចេញរាងមូលនេះបាទចំណុចនេះមានទីតាំង coordinate x 63,000 63 30បាទសំទុះគឺ633,000បាទ633,000ហើយ y coordinate វិញយើងមាន146303ដងបាទមានន័យថា1លានបាទ463,000បាទយ៉ាងនេះជាចំណុចទី2របស់យើងដែលយើងនឹងយកធ្វើជាចំណុចគោលចំណែកចំណុចទី3ខ្ញុំនឹងជ្រើសរើសយកចំណុចនៅខាងក្រោមកែងខាងស្ដាំបាទចឹងយើងធ្វើដំណើរស្របត្រណិចនាឡិកាហើយខ្ញុំនឹងជ្រើសរើសយកចំណុចនេះធ្វើជាចំណុចគោលបាទទីតាំងរបស់វាបាទលោកស្រីអាចពិនិត្យមើលនៅលើផែនទីនេះបាទទីតាំងរបស់វាគឺ x ស្មើនឹង6634,000ចំណុច y គឺស្មើនឹងបាទ1,439,000បាទឬក៏1,439,000ដូចគ្នានេះដែរចំណុចចុងក្រោយចំណុចទី4ខ្ញុំនឹងជ្រើសរើសយកចំណុចមួយនេះបាទចំណុចមួយនេះដែលមានតម្លៃ coordinate x ស្មើនឹង906,000បាទគឺ60,900និង coordinate y ដែលមានតម្លៃ1,439,000បាទឬក៏143803ដងបាទចំណុចទាំង4នេះនឹងคล้ายទៅជាចំណុចគោលដែលយើងនឹងយកមកប្រើប្រាស់ដើម្បីធ្វើជា reference ទៅនៅនៃនេះបាទជាបន្តទៅទៀតអស់លោកលោកស្រីត្រូវបើកកម្មវិធី QGIS មកបាទកម្មវិធីនេះមកដើម្បីធ្វើ geo reference អស់លោកលោកស្រីត្រូវចុចទៅលើ menu raster geo referencer រួចហើយ click geo referencer បាទអញ្ចឹងមានន័យថាចុច geo referencer 2ដងនៅពេលដែលអស់លោកលោកស្រីចុចលើ geo referencer នេះអស់លោកលោកស្រីនឹងឃើញបង្អួចមួយនេះបាទឬក៏ផ្ទាំងមួយនេះបើកចេញមកហើយយើងនឹងប្រើផ្ទាំងនេះដើម្បីធ្វើ geo referenceជាបឋមអស់លោកលោកស្រីត្រូវបញ្ចូលរូបភាពដែលត្រូវធ្វើជា reference មកក្នុងផ្ទាំងនេះបាទអញ្ចឹងយើងចុចលើប៊ូតុង open raster នេះបាទរួចហើយស្វែងរកទិន្នន័យដែលយើងត្រូវប្រើបាទរ
ួចហើយបើកបញ្ចូលវាមកក្នុងផ្ទាំង Your Referencer នេះបាទចាប់ផ្ដើមពីទីនេះបាទធ្វើដំណើរទៅកាន់ទីតាំងដែលអស់លោកលោកស្រីបានរក្សាទុកទិន្នន័យធ្វើឲ្យជ្រើសរើសយកបាទឯកសារមួយដែលមានឈ្មោះថា 6235-3 ព្រែកគ្រៀងនេះជាទិន្នន័យដែលយើងត្រូវប្រើមកបើកវាបញ្ចូលមកបាទ QGIS នឹងសួរលោកលោកស្រីឲ្យជ្រើសរើសយកតម្រុយបាទយើងពិនិត្យមើលផែនទីពីមុនយើងដឹងថាវាប្រើ Indian 1960 UTM Zone 48N យើងលោកលោកស្រីជ្រើសរើសយកមួយនេះមករួចហើយคลิก OK ពេលនោះយើងឃើញថាផែនទី scan នេះនឹងលេចចេញជារូបរាងនៅទីនេះបាទហើយយើងមានប្រអប់GCP table នៅខាងក្រោមតែពាក្យ GCP នេះមានន័យថា ground control point បាទឬក៏ចំណុចគោលបាទដើម្បីងាយស្រួលនឹងធ្វើ your reference ផលលោកស្រីអាចពង្រីកទាំងនេះឲ្យធំឲ្យពេញរបៀបនេះឬក៏ថាប្រសិនបើធំពេកអាចបាំងអ្វីមួយឲ្យលោកស្រីអាចទាញពង្រីកឲ្យបានសមរម្យតាមចំណងចំណោចិត្តតាមភាពងាយស្រួលប្រើប្រាស់រៀងខ្លួនបាទខ្ញុំទាញដាក់ត្រឹមប៉ុណ្ណេះមុននឹងចាប់ផ្ដើមធ្វើ your reference សូមឲ្យលោកស្រីរំលឹកឡើងវិញនៅចំណុចទាំង4ដែលយើងបានជ្រើសរើសមកធ្វើជាចំណុចគោលបាទយើងចាប់ផ្ដើមចេញពីចំណុចខាងលើកែងខាងឆ្វេងអញ្ចឹងគឺម្ដុំនេះរួចហើយធ្វើដំណើរស្របត្រនិចលិកាមកចំណុចទី2នៅទីនេះបាទរួចហើយចុះមកក្រោមទី3នៅម្ដុំនេះនៅចុងបញ្ចប់ទី4នៅទីនេះប្រសិនបើអស់លោកលោកស្រីចង់បានចំណុចគោលបន្ថែមមកលោកលោកស្រីអាចពិចារណាថែមមួយចំណុចនៅចុងកណ្ដាលនេះឬក៏ពីរចំណុចដែលមួយនៅទីនេះហើយមួយប្រហាក់ប្រហែលនៅទីនេះបាទឧទាហរណ៍នេះខ្ញុំប្រើតែ4ចំណុចទេអញ្ចឹងយើងត្រូវពង្រីកផែនទីរបស់យើងទៅកាន់ទីតាំងចំណុចទី1ដើម្បីងាយស្រួលក្នុងការពិនិត្យមើលចំណុចគោលបាទអញ្ចឹងខ្ញុំពង្រីកមកតំបន់នេះបាទចំណុចគោលដែលយើងបានជ្រើសរើសយកមកប្រើប្រាស់គឺចំណុចមួយនេះបាទអញ្ចឹងអស់លោកស្រីអាចពង្រីកបន្ថែមទៀតទៅនៅទីតាំងត្រង់នេះបាទដើម្បីដៅចំណុចគោលអស់លោកស្រីត្រូវចុចលើប៊ូតុងបាទ icon មួយនេះបាទដែលមានឈ្មោះថា add point បាទចុចលើប៊ូតុងនេះហើយយកវាមកដៅទីតាំងចំណុចដែលយើងបានជ្រើសរើសពីទីនេះបាទនៅពេលដែលអស់លោកលោកស្រីដាក់ត្រនិច mouse នៅលើនេះអស់លោកលោកស្រីពិនិត្យមើលប្រសិនបើវាមានភាពលំអៀងអីសូមកែសម្រួលឲ្យហើយទៅបាទយើងអាច zoom វាបន្តិចបាទរួចហើយដាក់ចំណុចដៅនៅទីនេះនៅពេលដែលអស់លោកលោកស្រីចុចលើទីតាំងដៅនេះ QGIS នឹងទាមទារឲ្យលោកលោកស្រីបញ្ចូលទិន្នន័យ coordinate បាទអញ្ចឹងយើងបញ្ចូលទិន្នន័យ coordinate ទី1របស់យើងដោយ x មានតម្លៃ611,000បាទគឺ611,003ដងនិងតម្លៃ y បាទ coordinate y គឺ10463,000បាទដើម្បីឲ្យងាយស្រួលអស់លោកលោកស្រីគួរតែកត់ត្រាបាទតម្លៃកូដណេនេះដាក់លើក្រដាស់មួយផ្ទាំងបាទរួចហើយ
នៅពេលដែលអស់លោកលោកស្រីត្រូវបំពេញវាអស់លោកលោកស្រីអាចចម្លងចេញពីក្រដាស់ដែលយើងកត់ត្រាទុកនឹងធ្វើឲ្យវាងាយស្រួលក្នុងការដៅកូដិនេបាទហើយវារហ័សជាងផងបាទក្រោយពេលដែលដៅនឹងដាក់កូដិនេរួចហើយអស់លោកលោកស្រីចុចអូខេនៅពេលនោះអស់លោកលោកស្រីនឹងឃើញទិន្នន័យមួយជួរនេះត្រូវបានបញ្ចូលទៅក្នុងតារាង GCP ឬក៏តារាងចំណុចគោលបាទយើងឃើញមួយជួរនេះហើយលោកលោកស្រីក៏ឃើញចំណុចពណ៌ក្រហមមួយនៅទីតាំងនេះហើយនេះបញ្ជាក់ថាវាជាទីតាំងគោលបាទអស់លោកលោកស្រីអាច zoom រូបនេះរួចហើយធ្វើដំណើរទៅទីតាំងទី2បាទរួចហើយបំពេញតម្លៃកូដិនេសម្រាប់ចំណុចទី2ដែលយើងបានជ្រើសរើសគឺម្ដុំនេះបាទអឺម្ដុំនេះបាទសំទុះម្ដុំនេះបាទទីតាំងនេះមានក្បាលមូលលយចេញនេះព្រោះអស់លោកលោកស្រីវាយបញ្ចូលទិន្នន័យបាទតាមចំណុចដែលបានកត់ត្រាទុកនេះមកហើយបន្តធ្វើទាំងចំណុចទី3ទី4ទី5ឬទី6តាមដែលអស់លោកលោកស្រីចង់បានខ្ញុំសូមកាត់បន្តិចដោយខ្ញុំបានដាក់3ចំណុចផ្សេងទៀតឲ្យបានលឿនបាទដើម្បីកុំឲ្យខ្ជះខ្ជាយពេលវេលាអញ្ចឹងក្រោយពេលដែលអស់លោកលោកស្រីដាក់បានបាទ4ចំណុចរួចហើយបាទរួចហើយបំពេញគ្រប់ទិន្នន័យកូដិនេសម្រាប់ចំណុចទាំង4ហើយអស់លោកលោកស្រីនឹងទទួលបានបាទតារាងបែបនេះបាទតារាងបែបនេះយើងគិតថាយើងមាន4ចំណុចនៅទីនេះមាន4ចំណុចក្រហមនេះដែលជាចំណុចគោលដៅនៅទីនេះបាទខ្ញុំសូមបញ្ជាក់ថាយើងមិនចាំបាច់ដាក់ចំណុចរបស់យើងឲ្យរត់ជួរជាចតុកោណកែងឬជាការ៉េអ្វីទេយើងអាចឲ្យវាងាកចេញពីគ្នាបាទតែជៀសវាងឲ្យចំណុចទាំងអស់ហ្នឹងរត់ជួរត្រង់ដេកឬក៏ប្រហាក់ប្រហែលត្រង់ដេកឬក៏រត់ជួរត្រង់ឈរឬក៏ប្រហាក់ប្រហែលត្រង់ឈរបាទយើងធ្វើមិនឲ្យចំណុចរបស់យើងបានរាយបាទបងរាយនៅមកសាច់ល្អនៅលើផែនទីរបស់យើងបាទពេលហ្នឹងវានឹងធ្វើឲ្យការធ្វើជា reference នេះមានភាពត្រឹមត្រូវច្រើនបាទក្រោយពេលដែលយើងបាន4ចំណុចនេះហើយខ្ញុំចង់ទាញចំណាប់អារម្មណ៍អស់លោកស្រីមកមើលជួរឈរនេះដែលយើងហៅឈ្មោះថា residual ឬក៏សំណល់បាទនេះគឺជាទិន្នន័យដែលបង្ហាញអំពីកំហុសរបស់ចំណុចគោលរបស់យើងប្រៀបធៀបទៅនឹងអ្វីដែល QGIS បានកណនាដោយផ្អែកលើសមីការគណិតវិទ្យាបាទពីនេះយើងឃើញថាកំហុសនៅ00នៅឡើយទេដែលហេតុថាយើងពុំទាន់បានធ្វើការកណនាវានៅឡើយទេបាទអញ្ចឹងជាបន្តអស់លោកលោកស្រីត្រូវចុចលើពាក្យ setting បាទលើ menu setting ហើយជ្រើសរើសយក transformation settingបាទក៏ដូចគ្នាដែរអស់លោកស្រីអាចទៅកាន់ transformation setting នេះដោយចុចលើប៊ូតុងឬក៏ icon ពណ៌ Q ពណ៌សំទុះពណ៌លឿងទុំនេះលឿងទឹកមាសនេះបាទដែលមានលក្ខណៈដូចជាស្ពឺនេះបាទពេលនោះផ្ទាំង transformation setting នេះនឹងលេចចេញអស់លោកស្រីត្រូវបំពេញព័ត៌មានមួយចំនួនចូលក្នុងនេះព័ត៌មានដែលសំខាន់ជាងគេបំផុតគឺអស់លោកលោកស្រីត្រូវជ្រើសរើសទីតាំងដែលអស់លោកលោកស្រីនឹងរក្សាទុកទិន្នន័យថ្មីដែលទទួលបានតម្រុយបាទ
ក្នុងករណីនេះ QGIS គាត់ផ្ដល់ជំរើសស្រាប់ឲ្យយើងគឺគាត់ដាក់ឈ្មោះទៅនៅនៃចាស់ដដែលហើយបន្ថែមពាក្យ modified នៅខាងចុងបាទខ្ញុំមិនចូលចិត្តពាក្យ modified ពីព្រោះវាមានន័យមិនច្បាស់លាស់បាទខ្ញុំបដូរពាក្យនេះដោយប្រើពាក្យថ្មីដែលមានន័យច្បាស់លាស់ជាងគឺពាក្យ projected បាទអរលោកលោកស្រីអាចដាក់ឈ្មោះអ្វីក៏បានដែរស្រេចតែនឹងចិត្តចំណែក compression នេះអរលោកលោកស្រីអាចជ្រើសរើសបើសិនបើអរលោកលោកស្រីជ្រើសរើស none ពេលនោះ QGIS នឹងមិនធ្វើការបង្ហាប់ទិន្នន័យអរលោកលោកស្រីឲ្យបានតូចទេគឺរសារទុកទិន្នន័យដើមដដែលបាទសម្រាប់ការងារនេះយើងអាចជ្រើសរើសប្រើវិធីសាស្ត្របង្ហាប់ទិន្នន័យបាទដែលមានឈ្មោះថា LZW បាទនៅទីនេះបាទរួចហើយអស់លោកលោកស្រីអាចជ្រើសរើសបាទអាចជ្រើសរើសវិធីសាស្ត្រឬក៏ប្រភេទបំលែងបាទនៅក្នុងនេះដោយហេតុថាយើងប្រើចំណុចគោលតែ4ចំណុចបាទដូច្នេះយើងមិនអាចធ្វើអ្វីច្រើនជាងបំលែង transformation type បែប linear ណាខាងលើគេនេះ linear នេះទេបាទប្រសិនបើយើងមានច្រើនចំណុចឧទាហរណ៍6 8ឬក៏12ចំណុចពេលនោះយើងអាចជ្រើសរើសយកប្រភេទផ្សេងដូចជាប្រភេទpolynomial ទី1ឬក៏ polynomial ទី2ទី3ជាដើមបាទសម្រាប់ឧទាហរណ៍នេះយើងជ្រើសរើសយក transformation type ដែលមានឈ្មោះថា linear បាទចំណែក resampling method ខ្ញុំសូមឲ្យអស់លោកលោកស្រីកុំព្រួយបារម្ភពីវាហើយជ្រើសរើសយក cubic នេះតែម្ដងបាទក្រោយពេលដែលយើងបំពេញទិន្នន័យបានគ្រប់គ្រាន់ហើយអស់លោកលោកស្រីអរលោកលោកស្រីអាចចុចនៅទីនេះជ្រើសរើសឲ្យ QGIS បើកបញ្ចូលទិន្នន័យថ្មីដែលបានធ្វើជា reference រួចហើយទៅក្នុង layers panel នេះក្រោយពេលដែលដំណើរការជា reference បានបញ្ចប់ខ្ញុំជ្រើសរើសមិនបើកបាទអរលោកលោកស្រីអាចជ្រើសរើសបើកបាទខ្ញុំជ្រើសរើសមិនបើកទេហើយខ្ញុំចុច OK ពេលនោះអស់លោកលោកស្រីនឹងឃើញបាទភាពល្អៀងនៃចំណុចដែលយើងបានកំណត់ទាំង4ចំណុចបាទភាពល្អៀងនេះបណ្ដាលមកពីកត្តាច្រើនយ៉ាងវាអាចបណ្ដាលមកពីការដៅចំណុចរបស់យើងមិនមានភាពសុក្រិតត្រឹមត្រូវចំតាមទីតាំងជាក់លាក់របស់វាឬក៏អាចបណ្ដាលមកពីលទ្ធផលនៃការ scan ផែនទីនេះដែលពុំសូវល្អនៅពេលដែលយើង scan ផែនទីចាស់វាអាចមានភាពជ្រីវជ្រួញឬក៏ភាពវាចបាទឬក៏ភាពយាមួយចំនួនអ្វីដែលអស់លោកលោកស្រីត្រូវកត់សម្គាល់គឺតម្លៃ residual នេះគួរតែមានភាពប្រហាក់ប្រហែលគ្នានៅគ្រប់ចំណុចហើយធ្វើយ៉ាងណាឲ្យវាកាន់តែតូចកាន់តែល្អបាទប្រសិនបើមាន1ឬ2ឬ3នៅក្នុងនេះនៅក្នុងចំណុចទាំង4នេះមានភាពល្អៀងខ្ពស់ខ្ពស់ពីធម្មតានោះគឺជាសញ្ញាណបញ្ជាក់ថាការដៅចំណុចឬក៏ការវាយបញ្ចូលកូអឺដិនេអាចមានភាពមិនប្រក្រតីមានន័យថាអាចមានកំហុស
ដូច្នេះអស់លោកលោកស្រីត្រូវតែកែសម្រួលទិន្នន័យអស់លោកលោកស្រីឡើងមកវិញបាទបើឧបមាថាយើងឃើញទិន្នន័យមួយនេះខ្ពស់ជាងគេយើងគួរកែទិន្នន័យមួយនេះមុនគេបាទហើយយើងដឹងថានេះគឺជាទិន្នន័យដែលមាន ID លេខ2មានន័យថាចំណុចទី3ព្រោះយើងចាប់ចេញពី ID 0អញ្ចឹងដល់យើងធ្វើដំណើរស្របទៅនាឡិកាចេញពីកែងខាងលើខាងស្ដាំអញ្ចឹងចំណុចទី3របស់យើងគឺនៅទីនេះបាទលោកលោកស្រីអាច zoom ចូលទៅទីនេះហើយមើលថាតើមានបាទយើងឃើញថាប្រវែងពណ៌ក្រហមនេះគឺជាប្រវែង residual មានន័យថាជាប្រវែងភាពល្អៀងបាទលំអៀងរបស់ចំណុចនេះបាទប្រសិនបើវាឧបមាថាវាមិនមែនជា1994ប៉ុន្តែជា100ជាងឬក៏50-60ជាងដែលធំខុសគេអស់លោកលោកស្រីពិចារណាកែប្រែចំណុចនេះបាទកែប្រែចំណុចនេះដោយប្រើប៊ូតុងមូនេះវាអស់លោកលោកស្រីអាចមូរំកិលទីតាំងនេះបាទទៅកាន់ទីតាំងថ្មីបាទរួចហើយសង្កេតមើលពីការប្រែប្រួលថាតើមានការប្រែប្រួល residual នេះយ៉ាងម៉េចបាទខ្ញុំឃើញថាយើងបានដៅចំណុចនេះគឺត្រឹមត្រូវច្រើនណាស់មិនខុសអីទេអញ្ចឹងទិន្នន័យដែលមានបញ្ហានេះគឺអាចបណ្ដាលមកពីគុណភាពនៃការស្កែនច្រើនជាងបាទអញ្ចឹងអស់លោកលោកស្រីអាចបង្វិលវាសាកមើលបាទហើយខ្ញុំយល់ថាកំហុសនេះមិនមែនជាកំហុសនៃការកំណត់ទីតាំងទេអញ្ចឹងបាទសូមទោសបាទអញ្ចឹងខ្ញុំមិនចាំបាច់បដូរអីច្រើនទេបាទខ្ញុំរក្សាដាក់ទីតាំងប្រហែលប្រហែលនឹងមុនដដែលមកបានក្រោយពេលដែលអស់លោកលោកស្រីពិនិត្យមើលកំហុសឆ្គងឬក៏ភាពលំអៀងនេះសពគ្រប់យល់ឃើញថាមានភាពសមរម្យល្មមអាចប្រើបានអស់លោកលោកស្រីត្រូវចុចលើ file បាទរួចហើយ start geo referencing ឬក៏ងាយស្រួលគឺចុចលើប៊ូតុង start geo referencing នៅពេលដែលយើងចុចលើប៊ូតុងនេះ QGIS នឹងធ្វើនឹងចាប់ផ្ដើមដំណើរការដាក់តម្រុយcoordinate ឲ្យរូបភាពរបស់យើងបាទអញ្ចឹងយើងចាប់បានចុចទៅបាទយើងឃើញថាការដាក់តម្រុយកំពុងចាប់បានដំណើរការមានភាគរយនៅទីនេះបាទនៅពេលដែលវារួចរាល់បាទលោកលោកស្រីនឹងទទួលបានទិន្នន័យថ្មីមួយដែលហេតុថាខ្ញុំបានចុចបិទមិនឲ្យ QGIS បង្ហាញទិន្នន័យដែលបានធ្វើ geo reference រួចហើយអញ្ចឹងខ្ញុំមិនមានឃើញlayer ថ្មីណាមួយត្រូវបានបញ្ចូលមកទីនេះទេបាទខ្ញុំអាចបញ្ចូលទិន្នន័យថ្មីនោះមកបានបើអស់លោកលោកស្រីពិនិត្យមើលនៅទីនេះអស់លោកលោកស្រីនឹងឃើញទិន្នន័យថ្មីបាទអស់លោកលោកស្រីអាចបិទផ្ទាំង Windows ផ្ទាំង Windows មួយនេះចោលបាទពេលនេះ QGIS នឹងសួរអស់លោកលោកស្រីថាគួររក្សាទុកចំណុចទាំង4នេះនៅក្នុងឯកសារណាមួយទីបានបោះលោកលោកស្រីចង់រសាទុកអស់លោកលោកស្រីចុចលើ save បាទពេលនោះឯកសារថ្មីមួយដែលផ្ទុកទីតាំងដំចំណុចគោលនឹងត្រូវបានបង្កើតឡើងបើអស់លោកលោកស្រីអាចទាញទិន្នន័យនេះបញ្ចូលមកក្នុងផែនទីហើយពិនិត្យឃើញថាมันមានសំណួរដែល QGIS សួរយើងថាតើទិន្នន័យនេះប្រើតម្រុយអ្វីដូចពីមុនទៀតទេពីមុនបើយើងទាញ
មួយនេះចូល QGIS នឹងសួរយើងភ្លាមបាទចេញរបៀបនេះប៉ុន្តែតិន្នន័យអមាញ់មិញនេះមិនមានចេញទេអញ្ចឹងមានន័យថា QGIS បានពិនិត្យឃើញថាតិន្នន័យនេះមានតម្រុយត្រឹមត្រូវបាទអញ្ចឹងអស់លោកលោកស្រីបានឃើញហើយថាវិធីដាក់តម្រុយឲ្យតិន្នន័យជា raster ឬក៏តិន្នន័យរូបភាពមានភាពស្មុគស្មាញច្រើនជាងការដាក់តម្រុយឲ្យតិន្នន័យ vector បាទអស់លោកលោកស្រីឲ្យបន្តសាកល្បងដាក់ចំណុចបាទដាក់ចំណុចគោលបន្ថែមទៀតនៅលើតិន្នន័យនេះឲ្យបានច្រើនជាង4ចំណុចហើយអនុវត្តវិធីដូចដែលខ្ញុំបានបង្ហាញនេះដើម្បីធ្វើជា reference រូបភាពរបស់អស់លោកលោកស្រីបាទខ្ញុំសូមបញ្ចប់វគ្គនេះត្រឹមតែប៉ុណ្្នេះបាទសូមអរគុណ